បាទសូមជំរាបសួរដល់បងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះគឺបាត់តំណាងក្រុម NBC ក៏លើកជាវិធានបတ်មួយទៀតបាទតាក់ទងទៅនឹងសុខភាពបាទម្ដងជាចំណេះដឹងដល់បងបងប្អូនប្អូនជាពិសេសអ្នកដែលកំពុងមានបញ្ហាសុខភាពដោះស្រាយអត់តាន់ចេញបាទវិធានបတ်លើកនេះគឺលើកតាក់ទងទៅនឹងផ្នែកស្រ្តីម្ដងបាទ រឿងរ៉ាវរបស់ស្ត្រីលើកចំណុចទី1និយាយអំពីថារដូវមិនទៀងបាទស្ត្រីភិជាជនគាត់មានបញ្ហាហ្នឹងហើយមិនដឹងថាតើមកពីមូលហេតុយ៉ាងណាណាហើយមិនដឹងថាត្រូវដោះស្រាយរបៀបម៉េចណាក៏ក៏មានដែរការរអមធ្យោបាយដោះស្រាយផ្សេងផ្សេងពេលខ្លះក៏បានផលតែវាតិចតួចពេលខ្លះក៏អត់អញ្ចឹងទៅបាទឥឡូវខ្ញុំបាទសូមលើកផលិតកម្មនេះយកមកជំរាបជូនបងបងបងៗដើម្បីផ្ដល់ជាចំណេះដឹង មុននឹងចូលទៅដល់ប្រធានបတ်ក៏សូមអឺបញ្ជាក់អំពីគណៈកម្មាធិការផ្សព្វផ្សាយបាទក្រុម PBC យើងមានគណៈកម្មាធិការផ្សព្វផ្សាយដូចជ្រាបហើយតាមរយៈប្រព័ន្ធ YouTube បាទ YouTube PBC ពលិសុខភាពបាទ PBC ពលិសុខភាព PBC យើងវាយជាភាសាអង់គ្លេសចឹងទៅហើយដកគ្នាបន្តិចមកអសកខ្មែរវិញពលិសុខភាពបាទហើយเพจហ្នឹងក៏ចឹងដែរ PBC ពលិសុខភាពដែរណាเพจនៃនឹង YouTube ហ្នឹងដូចគ្នាណា បាទเพจមួយទៀតឈ្មោះខ្ញុំបាទផ្ទាល់តែម្ដងគឺปางลีฮៅបាទปางลีฮៅ PNG ជាភាសាឡាតាំងណា PNG ដកគ្នាទៅ DELWEHOUV បាទចំណែក Facebook នោះក៏ปางลีฮៅដែរណាដូចនេះចង់សួរតាម Facebook ចង់សួរតាមเพจក៏បានណាហើយជាពិសេសចំណែកដឹងនៅក្នុង YouTube មានមានរួចស្រេចហើយខ្ញុំបាទពង្រោះជាខ្សែវីដេអូនេះច្រើនមានប្រតិបត្តិច្រើនដល់ត្រូវលើកជំរាបជូន បាទកម្មវិធីនេះគឺឧបត្ថម្ភដោយក្រុមហ៊ុន EBC ហើយក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលអឺដំบูรគេនៅក្នុងការចែកចាយផលិតផលអាហារបំពន់ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយសុខភាពរសម្ដីទូទៅណាបាទមិនថាផ្នែកណាដែរអត់តរ៉ាំរៃបាទក្រុមហ៊ុននៅផ្ទះលេខ266ផ្លូវលេខ150នៅខាងក្រោយពេទ្យលោកសំចម្ងាយប្រហែលជា250ម៉ែត្របាទតកតងលេខទូរស័ព្ទមាន012 ឬ015 98 11 25 98 11 25 012ក៏បាន015ក៏បានមកខ្សែទៀត088 088 time league 81ទៀតគឺ98 11 25 98 11 25បានបាទអញ្ចឹងចូលទៅដល់ប្រធានបတ်តែម្ដងតកតងទៅនឹងបញ្ហារដូវមិនទៀងទាត់ ហើយដែលយើងថាអឺ irregular menstruation ណា irregular menstruation ឬក៏ irregular period បាទរដូវមិនទៀងទាត់ណាមិនទៀងទាត់ទៅចង់និយាយថាម៉េចចង់និយាយថាវាវាអត់ទៀងធម្មតាដូចថាថ្ងៃណាថ្ងៃហ្នឹងណាចង្ការវាអូសបន្លាយយូរយ៉ាងទៅចង្ការលឿនយ៉ាងទៅរហូតដល់អ្នកខ្លះលឿនដល់ទៅមួយខែហ្នឹងពីរដងអីយ៉ាងទៅណាហ្នឹងឬក៏បីដងអីយ៉ាងទៅអាហ្នឹងហៅមិនទៀងហ្នឹងមិនទៀងហ៎ហើយអឺ អឺនឹងលើកលើកវិធានប័ត្រផ្សេងមួយនឹងសិនតើបាទហើយយើងមានវិធានប័ត្រថាហេតុអីបានជាការចុកចាប់ខ្លាំងនៅពេលមករដូវឯអានឹងរឿងក្រៅទៀតខ្ញុំអត់ធានបានលើកទេណាហើយហេតុអីបានជាមនុស្សរាំងរដូវហេតុអីបានជាអ្នកខ្លះរដូវមានតិចអីយ៉ាងណាអានឹងຕົកវិធានប័ត្រក្រៅទៀតប៉ុន្តែឥឡូវនេះយើងអត់នយោជ័យអីច្រើនទេនិយាយតែរឿងថាមិនទៀងនឹងតែម្ដងបាទអញ្ចឹងអឺបងបងពូបងអាយស្វែងយល់ណាអញ្ចឹងពាក្យថាមិនទៀងនឹងបានន័យថាវាអាចនឹង delay អាចយឺតទៅ ជាងធម្មតាឬក៏អាចលឿនជាងធម្មតាបាទឬក៏អាចមកដល់ទៅពីរដងអីចឹងទៅអាហ្នឹងអាមន្ទៀងហ្នឹងណាបាទអញ្ចឹងយើងយល់ពីរដូវមន្ទៀងហ្នឹងយ៉ាងណាយ៉ាងណាអញ្ចឹងស្ដាប់ទាំងអស់គ្នាដើម្បីស្វែងយល់ហើយជាពិសេសហ្នឹងគឺថាឈានតរោកាដោះស្រាយឲ្យបានត្រឹមត្រូវព្រោះអាជំងឺចឹងចឹងវាពែព័ន្ធនឹងបញ្ហាសុខភាពច្រើនយ៉ាងដូចនេះតើតែយើងយល់ហើយស្វែងរដោះស្រាយឲ្យត្រឹមត្រូវបើមិនចឹងទេអត់ទេអត់អត់អត់ចេញទេព្រោះជំងឺអស់ហ្នឹងវាមិនជាជំងឺមួយ ដែលវាបង្ហាញពីមូលហេតុតែមួយយ៉ាងឯណាវាមានច្រើនកតាណាផ្សំឲ្យទៅសិក្សាសង្កេតអីវិភាករូបសញ្ញាច្រើនទៀតអញ្ចឹងបានថាទិមទិកាយល់នឹងបាទរដូវរបស់ស្ត្រីហើយនឹងវត្តរដូវឥឡូវយើងស្គាល់ពីរដូវសិនតែមិនបផ្នែកស្ត្រីគាត់ស្គាល់ណាផ្នែកបារោះក៏ក៏ក៏ខ្លះក៏ស្គាល់ខ្លះក៏មិនទាន់យល់ច្បាស់ តែតាមការសិក្សារៀនសូត្រនៃផ្នែកស្ត្រីខ្លួនឯងក៏អញ្ចឹងដែរមានខ្លះក៏មិនទាន់ជាធម្មជាតិយឹងដឹងហ្នឹងប៉ុន្តែអញ្ចឹងនិយាយយល់យល់ឲ្យស៊ីជ្រៅបើខ្លះអត់ដឹងទៀតអញ្ចឹងខ្ញុំបាទសូមលើកពីបញ្ហានេះយកមកជំរាបជូនបាទរដូវស្ត្រីហើយនិងអឺវត្តរដូវណារដូវជាការធ្លាក់ឈាមតាមទួយមាសធម្មតាដែលកើតឡើងជាផ្នែកមួយនៃវត្តប្រចាំខែរបស់ស្ត្រី បាទពាក្យថារដូវហ្នឹងការមានរដូវឬក៏រដូវហ្នឹងជាការជាក់លាក់តាមទ្រវិមាសជាធម្មតាហ្នឹងជាធម្មតាហ្នឹងបាទអត់មានអីចម្លែកទេអាហ្នឹងជាធម្មជាតិណែជាផ្នែកមួយនៃវត្តប្រចាំខែណែវិញវត្តប្រចាំខែបាទនេះតែមកជុំមួយខែម្ដងខែម្ដងអាហ្នឹងវត្តវត្តប្រចាំខែហ្នឹងរបស់ស្ត្រីជារៀងរាល់ខែរៀងកាយស្ត្រីត្រៀមខ្លួនដើម្បីមានផ្ទៃពោះបាទ បានគេថាស្រ្តីដល់ពេញវ័យដល់ចូលចូលវ័យពេញវ័យហ្នឹងគឺថាចាប់ដើមត្រៀមខ្លួនហើយត្រៀមខ្លួនដើម្បីមានផ្ទៃពោះឃើញទេបាទប្រសិនបើគ្មានផ្ទៃពោះទេស្បូនចាប់ដើមជំរុះចោលនៅកោសិការជីជាំងណាជាលិកានៅជីជាំងស្បូនដូច្នេះឈាមរដូវនៅជាផ្នែកមួយគឺឈាមនឹងជាផ្នែកមួយគឺជាលិកាណានៅជីជាំងស្បូនដែលត្រូវបានជំរុះចោលឃើញទេ ដែលស្បូនមិនត្រូវការតาะទៀតតរនេះអញ្ចឹងអញ្ចឹងរដៅហ្នឹងគឺយ៉ាងម៉េចណាស្អីទៅហៅថារដៅណាហើយស្អីទៅហៅថាការមានរដៅការមករដៅហ្នឹងណាវត្តរដៅហ្នឹងអញ្ចឹងវាស្ដាប់ឲ្យតនជៀកជាផ្នែកមួយនៃការជំរុះចោលណានៅជេលីកានៅជិងស្បូនធម្មតាទួស្បូនអញ្ចឹងអញ្ចឹងវាមានជេលីកានៅជិងស្បូនសងខាងហ្នឹងណានៅជិងហ្នឹងណា បាទអញ្ចឹងជាទូទៅអឺស្ត្រីដល់ពេលអឺពេញវ័យណាពេលវេលាដែលត្រូវមានកនឹងដែលត្រូវមានផ្ទៃពោះប៉ុន្តែដោយសារតែស្ត្រីអាចមានផ្ទៃពោះដូច្នេះអឺស្បូនចាប់ដើមធ្វើការជំរុះចោលជំរុះចោលនៅអាជាលិកាចាស់ចាស់ដែលឡើងត្រូវការហ្នឹងណាណាជ្រុះមកណាជ្រុះមកដើម្បីអីដើម្បីសម្អាតសារជាថ្មី ណ៎ហើយជាលិកានឹងវាកើតឡើងសាជាថ្មីហើយជាលិកាថ្មីវាកើតឡើងអាចាស់ជំរុះចោលអញ្ចឹងអាការជំរុះចោលហ្នឹងបូករួមជាមួយនឹងអឺឈាមមែនដែលត្រូវចោលហ្នឹងដែលវាមិនស្អាតវាមិនមិនល្អហើយវាចាស់ចាស់ហ្នឹងហើយលែងត្រូវការនិយាយយ៉មថាស្បូនលែងត្រូវការជាធម្មតាត្រូវជំរុះចោលអាជាធម្មជាតិហ៎អញ្ចឹងជំរុះចោលជាប្រចាំខែណ៎ហើយជាលិកាថ្មីថ្មីហ្នឹងក៏កើតឡើងវិញអញ្ចឹងទៅ ជាមថ្មីហ្នឹងក៏មានឡើងវិញចឹងមកអូខេណ៎អញ្ចឹងវាខ្លាយទៅជាអវ័យដូចញាហាប់ថារដូវឬអវ័យដែលជាវត្តរដូវអញ្ចឹងមួយខែម្ដងមួយខែម្ដងបាទហ្នឹងហ្នឹងក្នុងករណីដែលស្ត្រីហ្នឹងគាត់អត់មានប្រតិពោះណាដោយសារមានប្តីក្ដោមិនទាន់មានក្ដោយយើងចង់និយាយចឹងណាណាអត់ទាន់មានពទុប្រតិពោះចង់និយាយថាមានប្តីក្ដោមិនទាន់មានក្ដោយណាចង់និយាយថាពេលដែលស្ត្រីអត់ទាន់មានក្កណាអញ្ចឹងគឺជំរុះចោលប្រចាំខែណា ដែលជំរុះចោលទៅអាចិញ្ចាំងស្បូនវាស្ដើងវិញវាស្ដើងណាបានរយៈពេលមកចិញ្ចាំងស្បូនក៏ចាប់ឡើងក្រាស់វិញគេណាបាទហើយបើសោះអត់មានកွာខែក្រោយទៀតគឺមានជំរុះចោលទៀតជាប្រចាំខែអញ្ចឹងទៅជាវត្តណាទៅជាវត្តរដូវនេះស្ដាប់ឲ្យតរនេះយល់ឲ្យចឹងបាទចង់ឲ្យបងបងប្អូនៗបានជ្រាបយល់ច្បាស់អំពីអ្វីដែលហៅថាម៉ៅរដូវឬក៏ការមានរដូវឬក៏រដូវហ្នឹងអញ្ចឹងរដូវហ្នឹងជាផ្នែកមួយនៃឈាម ហើយជាផ្នែកមួយនៃជាលេខាចាស់ចាស់ដែលស្បូនឡើងត្រូវកាណាដែលស្បូនឡើងត្រូវកាណាយល់យល់យល់ច្បាស់បាទអញ្ចឹងហ្នឹងគឺខាងស្ត្រីគាត់គាត់មានជាធម្មជាតិប៉ុន្តែពេលខ្លះអត់យល់បាទពេលខ្លះយល់នេះជាបញ្ហាដែរប៉ុន្តែអញ្ចឹងយល់ទាំងអស់គ្នាទៅតាមបរិបទទាំងនារីអីព្រោះហ្នឹងវាជាចំណេះដឹងដើម្បីឈានទៅរកការថែទាំសុខភាពឈានទៅរកដោះស្រាយបើមិនមានបញ្ហាអីមួយនៅពាក់ព័ន្ធនឹងរឿងរាវហ្នឹងយើងអាចយល់បាន ហ្នឹងយើងអាចយល់បានតែបើយើងអត់យល់សោះទៅមកអានេះជាបញ្ហាចោតដល់សុខភាពណាអញ្ចឹងហើយបានខ្ញុំបាទលើកជាជាជាប្រធានបတ်ឃ្លីឃ្លីយកមកជម្រាបជូនបងប្អូននេះគឺបំនាំចង់ឲ្យមានចំណេះដឹងការមានចំណេះដឹងគឺជាកត្តាសំខាន់ណាណាបើអត់ចំណេះដឹងយ៉ាប់ហើយស្រេចតែគីថាហ្នឹងណាគីថាអញ្ចេះគីថាអញ្ចោះអីសោះបែបយ៉ាងអាហ្នឹងមិនបានទេបាទអញ្ចឹងតរណាណាអញ្ចឹងរដូវហើយនឹងវត្តរដូវអញ្ចឹងមានវិជ្ជាប្រចាំខែអញ្ចឹងឃើញនេះមានវិជ្ជាប្រចាំខែ មួយខែម្ដងមួយខែម្ដងមួយខែជំរុះចោលមួយសាមួយខែជំរុះចោលមួយសាអញ្ចឹងទៅតែបើចាប់ដើមមានកផ្្លៀមលែងជំរុះចោលហើយហ្នឹងជំរុះមិនបានជាធម្មជាតិមិនជំរុះក៏ត្រូវជ្រុះមកបាត់ដែរហើយបាទហ្នឹងចង់យ៉ាងចឹងណាបាទអញ្ចឹងហ្នឹងចង់អ្នកឃើញណាអឺ menstruation cycle ណាវដរបស់រដូវហ្នឹងឃើញណាបាទអានៅជិងជាំងស្បូនជិងជាំងស្បូនហ្នឹងណាកោសកាចាស់ចាស់ហ្នឹងជាលិកាជាលិកាចាស់ចាស់ទៅជំរុះចោល នៅជំរុះចោលវាធ្លាក់មកសតើឈាមហ្នឹងអញ្ចឹងជាជាលេខាងាប់ហើយនឹងឈាមនឹងឯងគេណាដែលយើងហៅថាឈាមរដូវឈាមរដូវនោះបាទហេតុអ្វីការមានរដូវមានសារៈសំខាន់របស់សម្រាប់ស្ត្រីហេតុអីបើវាមានសារៈសំខាន់ណានោះមានសារៈសំខាន់ណាបាទមានសារៈកាន់បើអត់មានមិនបានបើអត់មានវាទៅជាបញ្ហាសុខភាពគេណាវាត្រូវតែមានអញ្ចឹងអាចអត់មានជាបញ្ហាសុខភាពអាចមានច្រើន ម្ដងម្ដងច្រើនក៏បញ្ហាសុខភាពអាមានល្អអលក៏បញ្ហាសុខភាពណាអាមានមិនទៀងទាត់ក៏បញ្ហាសុខភាពអញ្ចឹងស្អើរឿងបញ្ហាសុខភាពទាំងអស់ណាហើយដូច្នេះហើយបានយើងត្រូវការយល់ហើយត្រូវការកែសម្រួលបើមិនមានបញ្ហាណាហើយដល់ឲ្យការមានរដូវមានសារៈសំខាន់សម្រាប់ស្ត្រីណាការមានរដូវរបស់ស្ត្រីគឺជាវិធីដែលរាងកាយជម្រុះចោលនៅជាលិកាដែលលែងមានសិក្ដីត្រូវការតទៅទៀត ណ <gasmusi> <that> ាអ achelica នឹងជាងស្បូនហ្នឹងស្បូនលេងត្រូវការអត់ត្រូវការទេសម្រាប់សម្រាប់អឺជាលកាចាស់ចាស់ហ្នឹងណាបាទជារៀងរលខែរៀងកាយស្ត្រីត្រៀមដើម្បីមានផ្ទៃពោះដោយបានបញ្យល់ខាងដើមចឹងណាអឺរលខែគឺថាត្រៀមហៃត្រៀមត្រៀមដើម្បីមានផ្ទៃពោះបាទដល់ពេលវាអត់មានចឹងជំរុះចោលឃើញណាជំរុះចោលចឹងវាមានវាមានវាមានថ្ងៃខែអឺដែលត្រូវ អឺមានផ្ទៃពោះណាខ្ញុំនឹងជម្រាបជូនថាពេលណាអីពេលណាអញ្ចឹងណាព្រោះស្រ្តីអឺត្រៀមផលិតនៅពពោះសុទ្ធណាសុទ្ធហ្នឹងគឺរងចាំមេជីវិតរបស់បារកដើម្បីបកតើជិះមានផ្ទៃពោះឃើញទេបាទប៉ិនដល់ពេលវាអត់មានណាអត់មានអញ្ចឹងជំរុះចោលឃើញទេប៉ិនជាធម្មជាតិល្អត្រង់ថាដល់មានហើយវាអត់ជំរុះណាឃើញទេរាងកាយវាចេះអញ្ចឹងណាធម្មជាតិដែលបកើតមកគឺវាអញ្ចឹងឯងហើយបើស្អីជំរុះចោលប៉ិនវាមានចេះដែរណា អាននិយាយទៅដល់រឿងអ៊ីចឹងទៀតអាហ្នឹងគាត់លើកទៅនិយាយទៅដល់រឿងរឿងតាក់តងខ្ម ائي យើងថាអឺយ៉ាងម៉េចអាហ្នឹងខ្ម ائي យ៉ាងហើយអីរលូតថាមានកូនហើយប៉ុនវាអត់នៅឃើញណាបាទអាការអត់នៅហ្នឹងអឺដោយសារអីដោយសារកតាសុខភាពដែរហើយជាពិសេសកតាប៉ះពលណានិងកតាសុខភាពមានវីរុសបាក់តេរីដែលវាទៅបង្កបัญหาក៏មានដែរណាអញ្ចឹងណា អឺយ៉ាងណនឹងបញ្ហាណាឬក៏វាពាក់ព័ន្ធទៅសុខភាពប្រព័ន្ធស្ត្រីដែលខុសប្រក្រតីដែលធ្វើឲ្យគេហៅថាកន្ត្រាក់ជញ្ជាំងស្បូនហ្នឹងធ្វើឲ្យបាច់ណាបាច់កនឹងធ្លាក់មកក៏មានដែរឃើញណាវាមានរឿងរបស់ស្ត្រីច្រើនចឹងយ៉ាងមិនថានៅពេលមានផ្ទៃពោះហ្នឹងគេเตรียมតៀមការថែទាំសុខភាពឯជាដើមឡាក់ណាឥឡូវយើងអាចនឹងយល់ណាអឺចឹងការមានរដូវរបស់ស្ត្រីគឺជាវិធីដែលរៀបកាយជំរុញច au ទៅជាលេខា ណ៎ដែលលែងមានសេចក្តីត្រូវការតទៀតឃើញទេជារៀបរលខែរៀបកាយរបស់ស្ត្រីត្រៀមដើម្បីមានទីពោះស្រតបជញ្ជាំងស្បូនចាប់ដើមក្រាស់ជាងមុនណ៎សតបជញ្ជាំងស្បូនចាប់ដើមក្រាស់ជាងមុននៅពេលដែលត្រៀមចិញ្ចឹមរកសាកកួរឃើញទេអឺសុទ្ធត្រូវបានបញ្ចេញហើយត្រូវបានបង្កកំណើតហើយស្ថិតនៅជាប់នឹងសតបស្បូននោះឯងឃើញទេបាទគឺជាជាជាទូទៅ ជាជាងដៃស្បូនមិនដៃស្បូនអធិស្ស្រាយតួស្បូនមិនយ៉ាងដៃស្បូនឯងអាដៃស្បូនមិននៅសងខាងនេះទេតួស្បូនទាំងទាំងទាំងមូលនឹងជាជាងនឹងគឺវាក្រាស់ណាវាក្រាស់អាការក្រាស់នឹងឯងត្រៀមខ្លួនដើម្បីចិញ្ចឹមកយ៉ាងនេះវាធម្មជាតិអញ្ចឹងឯងត្រៀមខ្លួនដើម្បីចិញ្ចឹមកអញ្ចឹងនៅពេលណាដែលស្ត្រីគាត់ចាប់ដើមមានកណាអឺចាប់ដើមមានកយើងធម្មធម្មជាតិរបស់អឺ មរុយយើងត្រូវរួមភេទហ្នឹងចឹងណាអានេះបញ្យលចឹងតិចទៅចឹងពេលណាដែលអឺមេជីវិតរបស់បារោះចូលទៅហើយទៅប្រសពជួបជាមួយនឹងសុទ្ធនេះហៅថាសុទ្ធណាអឺអឺអូវរីនេះអូវរីអ៊ិចអូវរីអេកហ្នឹងសុទ្ធរបស់ស្ត្រីដែលបញ្ចេញរងចាំហ่ะចឹងពេលដែលបារោះហ្នឹងគាត់រួមភេទជាមួយស្ត្រីហ្នឹងចឹងមេជីវិតហ្នឹងវារត់ចូលទៅជួបជាមួយ ណែជួបជាមួយនឹងសុទ្ធនឹងចាប់ដើមបកកទៅជាកំណើតណែយើងហៅថាកហ្នឹងអញ្ចឹងកហ្នឹងបន្ទាប់ពីប្រសពគ្នាហើយវាទៅទៅនៅណែណាវាទៅស្ថិតជាប់នៅជាងស្បូននឹងឯងឃើញទេអញ្ចឹងហើយបានធម្មជាតិជាងស្បូនហ្នឹងគឺចាប់ដើមក្រាស់ក្រាស់ហ្នឹងដើម្បីអីដើម្បីមានសមត្ថភាពមានមុខងារគ្រប់គ្រងនៅក្នុងការចិញ្ចឹមថែរក្សាកដែលបាន បងកาะហើយហ្នឹងអត់ឬក៏ថាអឺចាប់ឡើងមានកาะហើយហ្នឹងចង់យយ៉ាងណាឃើញទេហើយស្បូនអត់មានធ្វើកักកត្រៈតទៀតទេណាអត់មានឯថាមនុស្សអត់មានស្ត្រីបន្ទាប់ពីមានកาะហើយអត់មានរដូវទៀតទេណាទិញតមានកาะមានរដូវទៀតចប់អត់មានអីទៀតអត់មានរដូវមិនបានបើសិនតែសាច់ដូចនិយាយខាងដើមបើសិនថាស្បូនធ្វើកักកត្រៈទៀតអាហ្នឹងធ្លាក់មកអស់ដល់អស់បាត់ហើយចប់បាត់ហើយណាកาะមិននៅ ណែយ៉ាងយល់យ៉ាងណាអញ្ចឹងស្ដាប់ឲ្យទាន់ស្ដាប់ឲ្យទាន់ជារឿងរាល់ខែរាងកាយរបស់ស្ត្រីត្រៀមដើម្បីមានទីពោះស្រទាប់ចិញ្ចាំងស្បូនចាប់ដើមក្រាស់ជាងមុននៅពេលដែលត្រៀមចិញ្ចឹមកូនឃើញណែត្រៀមចិញ្ចឹមកូនហ្នឹងគឺក្រាស់ជាងមុនតែអាហ្នឹងក្នុងករណីដែលណែកូនវាចាប់ដើមកើតឡើងតែบ่អត់មានบ่អត់មានជំរុះចោលអាកូនចាស់ហ្នឹងអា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 អញ្ចឹងស្បូនតែចាស់ហ្នឹងអាចិញ្ចាំងហ្នឹងសត្វជាលិកាកោសកាជាលិកាទាំងអស់ ជំន ्रू ចោលវាស្ដាងឡើងវិញណាបន្ទាប់ពីស្ដាងឡើងវិញបចាប់ដើមក្រាស់ឡើងវិញត្រៀមទៀតហើយខែក្រោយត្រៀមទៀតហើយត្រៀមរលខែអញ្ចឹងត្រៀមរលខែបាទខែណាដែលចាប់ដើមមានពុបពេលហ្នឹងគឺថាចាប់ដើមលេងមានរដូវបន្តទៀតហើយអញ្ចឹងហ្នឹងបយលយលអញ្ចឹងណាអញ្ចឹងគឺគឺចិញ្ចាំងស្បូនហ្នឹងគឺក្រាស់ដើម្បីមានសមត្ថភាពគ្រប់គ្រងក្នុងការថែរក្សាគហ្នឹងឯងហើយក៏ទៅចាប់ដើមកំណត់ហ្នឹងធុំទៅធុំទៅតាមរយៈការចិញ្ចឹមណាតាមរយៈការចិញ្ចឹម បាទពេលនោះគឺកំណើតហ្នឹងក៏ចាប់ដើមកើតឡើងតតមកកាលចិញ្ចឹមតាមរយៈតងអឺសក់ហ្នឹងគឺទេរក់ក៏ចាប់ដើមលូតលាស់ទៅលូតលាស់ទៅទៅណាតាមរយៈដែលម្ដាយហ្នឹងក៏ទទួលទៀនចំណីអាហារណាអញ្ចឹងយល់ហើយណាខ្ញុំខ្ញុំគាត់បញ្ញល់ត្រុសៗអញ្ចឹងបាទអញ្ចឹងហើយការមានអឺរដូវនេះគឺមានសារៈសំខាន់បាទមានសារៈសំខាន់សម្រាប់ស្ត្រីណាពីព្រោះអឺវាជំរុញចលនៅឲ្យតែចាស់ ហើយអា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 ថ្មីហ្នឹងកើតមានតទៀតហើយពេលណាអាថ្មីហ្នឹងជានីការថ្មីហ្នឹងវាចាប់ដើមទទួលបាននៅគွာក្នុងការថៃរាសាស្ត្រចਿੰចឹងពេលនោះឡើងមានការជំរុះចោលតទៀតអញ្ចឹងសត្រីក៏ឡើងមានរដូវតទៀតនៅពេលដើមមានផ្ទៃពោះនេះឯងណាបាទឃើញទេអញ្ចឹងនេះមើលរូបភាពណារូបភាពកំនូរូបភាពកំនូនេះណាបាទហ្នឹងអញ្ចឹងអញ្ចឹងគឺអឺមានន័យថាដៃស្បូនចាប់ដើមបញ្ចេញសុទ្ធ ណែចាប់ដើមបច្ចេកសុទ្ធណែយើងហៅថាអេសុទ្ធណែអូអូវែអូអូវែហើយដល់មេជីវិតវារត់ទៅរត់ទៅចូលទៅក្នុងបំពង់បង្ហូរអឺសុទ្ធនឹងឯងទៅជួបប្រសពគ្នាបន្ទាប់ទៅជួបប្រសពហើយមានន័យថាអឺសុទ្ធដែលបានហ្វឺទីឡៃដែលបានចាប់ដើមប្រសពគ្នាឲ្យគ្នាហើយហ្នឹងបានអឺរត់ទៅឡប់មកវិញមកមកជួបនឹងដៃស្បូននឹងឯងណែជួបនឹងដៃស្បូន ដ ਾਇ ស្បូនដែលមានកម្រាស់ល្អដ ਾਇ ស្បូនដែលមានកម្រាស់ត្រឹមត្រូវហ្នឹងគឺថាដ ਾਇ ស្បូននឹងឯងណែវាមានសមត្ថភាពគ្រប់គ្រាន់ក្នុងការតុបតុលចិញ្ចឹមគរហ្នឹងឯងបើសិនដ ਾਇ ស្បូននោះអត់ក្រាស់អត់ស្ដើងទេឬក៏ជាលិកាដ ਾਇ ស្បូនហ្នឹងវាត្រូវជំរុះចូលអញ្ចឹងអត់មានសមត្ថភាពចិញ្ចឹមគរទេណែក៏ក៏អត់នៅបានដែរហ្នឹងចាំនិយាយជូរអញ្ចឹងណាបាទ បាទឥឡូវយើងតទៀតណាមិនទាន់ជុលទៅដល់ប្រតិបត្តិរបស់យើងឯងមុននឹងជុលទៅដល់ប្រតិបត្តិហ្នឹងក៏យើងត្រូវយល់សិនបាទយល់សិនបើអត់យល់ទេអត់បានទេណាប្រតិបត្តិយើងនិយាយតែហេតុអីរដូវមន្តទៀងនេះហេតុអីរដូវមន្តទៀងបើណាមុននឹងជុលទៅដល់ចំណុចហ្នឹងក៏ត្រូវតែយល់សិនដែរបាទលក្ខណៈវត្តរដូវបាទលក្ខណៈវត្តរដូវបាទរយៈពេលវត្តរដូវរបស់ស្ត្រីគឺខុសៗគ្នាចន្លោះពី21ថ្ងៃរហូតដល់35ថ្ងៃ ប៉ុន្តែជាទូទៅរយៈពេលធម្មតា28ថ្ងៃបន្តែបើមានរដូវរហូតដល់ពីរដងក្នុងមួយខែអាចចង្អល់បង្ហាញអំពីបញ្ហាសុខភាពបង្កប់អឺរយៈពេលវដរដូវចង់និយាយថាម៉េចរយៈពេលវដរបើរដូវចង់និយាយថាពីពីការអស់រដូវចាប់ដើមមានរដូវឡើងវិញឃើញទេពីការអស់រដូវចាប់ដើមមានរដូវឡើងវិញណាអញ្ចឹងមកជុំហ្នឹងមកជុំហ្នឹងជាទូទៅអ្នកខ្លះគាត់រាងកាយស្ត្រីអត់ដូចគ្នាទេ អ្នកខ្លះក៏រយៈពេលត្រឹម21ថ្ងៃខ្លះ22ថ្ងៃចាប់ដល់មានឡើងវិញអ្នកខ្លះរហូតទៅដល់28អ្នកខ្លះរត់ដល់30អ្នកខ្លះរត់35អ្នកខ្លះអាយុយ៉ាងហ្នឹងទៀតក៏មានដែរវាវាអត់ដូចគ្នាទេអត់ដូចគ្នាខុសៗគ្នាណាអញ្ចឹងអាស្រ័យទៅលើនេះខ្លួនយើងនេះយើងយើងយើងមានទម្លាប់ឬក៏មានកំណត់នឹងពេលណាណាអាស្រ័យលើប៉ណ្ណឹងជាទូទៅគឺ28ថ្ងៃឃើញ28ថ្ងៃបានន័យថាចាប់ពីថ្ងៃទី1ដែលកាមានរដូវអញ្ចឹងទៅ 4 5ថ្ងៃវាអស់បាទដល់អស់ទៅគឺថាវាវល់ជុំបាទចាប់ដល់28វាចាប់ដើមមានទៀតឃើញទេបាទចាប់ដើម28មានមានទៀតឃើញទេបាទអញ្ចឹងអញ្ចឹងហ្នឹងគេហៅថាវត្តរដូវហើយហ្នឹងឃើញទេអញ្ចឹងហើយអ្នកខ្លាបើសិនក្នុងករណីរដូវគាត់មិនទៀងជួនកាលមិនដល់28ស្ប្រថ្ងៃ15មកទៀតក៏មានឃើញទេអាហ្នឹងអត់បានទេអាហ្នឹងអត់បានទេបញ្ហាមិនទៀងហ្នឹងចូលចូលចូលចោតដែរ ជាទូទៅបើនិយាយពីគោលការណ៍គេគេនិយាយជាទូទៅគេថាចន្លោះពី21ទៅដល់ថ្ងៃ35 35ថ្ងៃបាទប៉ុន្តែបើបើយើងនិយាយជាគោលការណ៍ទូទៅ28ហ្នឹងទូទៅចឹងនិយាយចឹងណាប៉ុន្តែខ្លះគាត់អាចមកមុនខ្លះអាចអូសពេញបลายដល់យូរដល់យូរទៅចុងកាលអាចយូរឲ្យស្មើមកលឿនវិញអាហ្នឹងអត់បានទេមានន័យថាស្រ្តីចាប់ដល់មានបញ្ហាបង្កប់ហើយចាប់ដល់មានបញ្ហាសុខភាពខុសប្រក្រតីហើយឃើញទេហើយបើសិនណអាចកែណា អត់រមូរលឲ្យកែទេអានឹងវាអាចចេះតែបញ្ហាទៅបញ្ហាទៅឃើញណាអញ្ចឹងបាននៅក្នុងចំណុចនេះខ្ញុំចង់ធ្វើការបញ្ញល់ឲ្យបានយល់ជារួមណាយល់ជារួមសិនតើការមករដូវនឹងយ៉ាងម៉េចណាអឺវត្តរដូវនឹងយ៉ាងណាអញ្ចឹងយើងយើងយល់ទាំងអស់គ្នាទៅប្រយោជន៍ណាលក្ខណៈវត្តរដូវរយៈពេលរដូវណាវត្តរដូវរបស់ស្ត្រីគឺខុសៗគ្នាចន្លោះពី21ទៅ35ថ្ងៃណាអ្នកខ្លះលុដល់38ទៅក៏មានដែរ ប៉ុន្តែជាទូទៅរយៈពេលធម្មតា28ថ្ងៃប៉ុណ្ណោះណាការមានរដូវរហូតដល់ពីរដងក្នុងមួយខែអាចបង្ហាញពីបញ្ហាសុខភាពមិនប្រក្រតីអត់ល្អទេណាបញ្ហាហ្នឹងណាឥឡូវយើងមើលនេះមើលរូបណាមើលរូបយល់ទីនេះជាទូទៅ28ថ្ងៃប៉ុន្តែវាអាចលើសខ្វះតាមហ្នឹងមិនអីទេណាលើសខ្វះតិចតួមិនអីទេណាកុំឲ្យទៅខុសប្រក្រតីខ្លាំងពេក បាទជាជាទូទៅគេហ្នឹងចាប់ថ្ងៃទី1ណាទី1ទី2ទី3ទី4ទី5ណាចាប់ពីថ្ងៃទី1មានរដូវឃើញទេអញ្ចឹងវាអាចថាមានចន្លោះពី4 5ថ្ងៃគឺអស់ណាអាចថាលើកខ្វះតិចទៅអាហ្នឹងມັນចោលទេនៅក្នុងកំឡុងពេលហ្នឹងគឺថាសបូនចាប់ដើមទៅជំរុះចោលអាកំឡុងពេលមានហ្នឹងណាជំរុះចោលកោសិកាចាស់ចាស់ណាអញ្ចឹងអស់ថ្ងៃទី6 ណេះថ្ងៃទី6ហ្នឹងថ្ងៃទី6ហ្នឹងគឺមានន័យថាមកដល់ថ្ងៃទី1ថ្ងៃទី10ថ្ងៃទី1ថ្ងៃទី10ហ្នឹងគឺស្បូនចាប់ដាំករហកចាប់ដាំក្រាស់ណាក្រាស់ហ្នឹងត្រៀមខ្លួននៅក្នុងការពពពពុះឬផ្ទៃពុះឃើញណ៎ដល់ពេលពីថ្ងៃទី6ដល់ថ្ងៃទី10ហ្នឹងគឺស្បូនចាប់ដាំក្រាស់ជាធម៌ជាជាតិរបស់ស្ត្រីគឺអ៊ីចឹងឯងចិញ្ចាំងចិញ្ចាំងស្បូនណាចាប់ដាំក្រាស់ឃើញណ៎ ដល់ថ្ងៃទី11 11 12 13 14 15 16 17មក18ក្នុងចន្លោះពីថ្ងៃ11ទៅដល់ថ្ងៃ18ហ្នឹងពេលហ្នឹងគឺថាស្រ្តីជាពិសេសដៃ14ណារយៈពេលរយៈពេល14ថ្ងៃហ្នឹងគឺថាចាប់ពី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 ថ្ងៃទី11ដល់ថ្ងៃ18ហ្នឹងណាចាប់ដើមគេហៅថាបញ្ចេញសុទ្ធ ណែបញ្ចេញបញ្ចេញសុទ្ធដើម្បីត្រៀមមានកွာបើសិនក្នុងចន្លោះហ្នឹងពីថ្ងៃ11ដល់18នេះបាទគឺអឺសុទ្ធចាប់ដើមបញ្ចេញហើយពេលនោះគឺស្ត្រីចាប់ដើមមានការរួមភេទណែបាទចាប់ដើមមានការរួមភេទហើយពេលនោះមេជីវិតមកជួបគ្នាអានឹងចាប់ដើមបកកំណើតអាចមានកូនបានឃើញណែអាចមានកូនបាននៅក្នុងចន្លោះហ្នឹងគឺចាប់ដើមចាប់ដើមបញ្ចេញសុទ្ធពីថ្ងៃ11មក18ឃើញណែ បាទដល់ពេល19បាទ19រហូតមកដល់បាទ28វិញនិយាយណាអាហ្នឹងគឺអឺសុទ្ធហ្នឹងគឺចាប់ដំណរក្រាស់ក្រាស់ដដែលនៅនៅក្រាស់ដដែលណាក្រាស់ដដែលបតាអាចនឹងចាំបើមានកហ្នឹងវាវាអត់មានត្រូវមានរដូវតទៀតដូចខ្ញុំបានពន្យល់អញ្ចឹងនៅក្នុងកន្លោះចន្លោះពេលហ្នឹងណាបើមានកអត់មានត្រូវមានរដូវតទៀតទេអញ្ចឹងគឺជញ្ជាំងដៃស្បូនហ្នឹងមានជញ្ជាំងស្បូនជញ្ជាំងស្បូនហ្នឹងគឺក្រាស់ ដើម្បីអញ្ចឹងណាដើម្បីអញ្ចឹងទៅដល់អឺកហ្នឹងឯងណាតែបើអត់មានទេចូលទៅដល់ថ្ងៃទី1វិញចាប់ដើមមានអញ្ចឹងអាអាសបូនហ្នឹងក៏ត្រាក់កត្រាក់ជម្រុះចោលទៀតណាហ្នឹងវល់ជុំអញ្ចឹងណាបាទអញ្ចឹងយើងយើងយើងកលិចមើលរូបហ្នឹងយើងអាចយល់បានហើយណាហើយជាពិសេសផ្នែកស្ត្រីគាត់យល់ហើយបណ្ដៃចង់បញ្យល់ជាទូទៅទៀតណាចង់បញ្យល់ជាទូទៅទៀត ដើម្បីឲ្យបងបងបងប្អូនដទៃនឹងបានជ្រាបអញ្ចឹងនេះគឺជារឿងរ៉ាវរបស់សត្រីជាពិសេសការមករដូវនឹងវត្តរបស់រដូវនឹងតើយ៉ាងម៉េចបាទដល់យើងសួរសំណួរតើហេតុអីបានជារដូវមិនទៀងធម្មតាដូចខ្ញុំនិយាយអញ្ចឹងមកជុំហ្នឹងថ្ងៃ28ចាប់ដើមមានទៀតថ្ងៃ28ចាប់ដើមឬក៏អាចមុនហ្នឹងឬក៏អាចក្រោយហ្នឹងបាទប៉ុន្តែពាក្យថាមិនទៀងហ្នឹងពាក្យថាមិនទៀងជួនកាលវាមាន2ដងអញ្ចឹងឬក៏អូវឡាញហ្នឹងយូរពេក បាទឧបមាថាឥឡូវរដូវនឹងចាប់ជាតੂទៅចាប់ដើមមានថ្ងៃទី29ហ្នឹងថ្ងៃទី1ហ្នឹងព្រោះថ្ងៃទីទី28ហ្នឹងចូលថ្ងៃទី9ចាត់តែទី1មានដល់ពេលក្រោយលេងមិនអញ្ចឹងឯណាលេងរហូតទៅដល់ថ្ងៃទី30រហូតទៅដល់ថ្ងៃទី35មើលទៅអញ្ចឹងថ្ងៃហ្នឹងអត់ដល់ទេណាអត់អត់អត់ស្រួលតែនឹងរៀងកាយចាប់ដើមខុសប្រុសក្តីណាឬក៏ធ្លាក់ទៅដល់ថ្ងៃទីណោះ ថ្ងៃទីឺលើសពីនឹងទៅទៀតណារហូតថ្ងៃទី30ប្រហែលអញ្ចឹងទៅ30បាទថ្ងៃទី40អីយ៉ាងទៅទីហចង់មកជុំចង់ពាក់កណ្ដាលជុំទៀតណាបាទនឹងអត់ល្អទេណាបើសិនក្នុងករណីអញ្ចឹងគេចាត់ទុកថាមិនទៀងថ្ងៃហ្នឹងតែបើវាលើសខ្វះបន្តិចបន្តួចវាមិនមិនអីទេមិនអីទេអានឹងជាធម្មតាការប្រៃប្រួររបស់រាងកាយប៉ុន្តែបើសិនក្នុងករណីវាលើសខ្វះខ្លាំងពេកអានឹងគឺថាប្រៃប្រួរខ្លាំងយល់មែនតើណាប្រៃប្រួរខ្លាំង បាទអញ្ចឹងឥឡូវយើងចូលទៅដល់ថាហេតុអីបានអញ្ចឹងឥឡូវសំនួរសួរថាហេតុអីបានអញ្ចឹងណាបាទកតាដូចបានលើកឡើងអញ្ចឹងកតាដែលមានរដូវមិនទៀងនេះវាជាកតាចម្រោះមានមានបញ្ហាចម្រោះច្រើនណាស់មិនមែនមានតែរឿងមួយទេបាទបញ្ហាចម្រោះនោះគឺអឺតកតងទី1គឺកតា stress កតា stress នេះគឺវាវាប៉ះពាល់ទៅដល់អរម៉ូនរបស់ស្ត្រីដែលធ្វើឲ្យមានការឡើងចុះ អានឹងអានឹងអានឹងជាបញ្ហាគេណាបាទអានឹងអានឹងយើងចង់និយាយពយលមួយមួយអញ្ចឹងណាបាទកតាスト ्रेस អានឹងប៉ះពាល់ខ្លាំងហ្នឹងអញ្ចឹងហើយスト ्रेस スト ्रेस ដែលមានបញ្ហាスト ्रेस ហ្នឹងគឺថារដូវអត់ទៀងទេណាគឺពះពួនទៅនឹងផ្លូវចិត្តរបស់គាត់ដែលជះអធិពលទៅដល់អមូនណាដែលធ្វើឲ្យមានការប្រែប្រួលទៅដល់រដូវនឹងឯងណាអានេះជាបញ្ហាណាスト ्रेस អានឹងជាកតាចំបងរបស់បាទចំបងប៉ណ្ណិមិនមែនដោយសារតមួយរឿងមួយហ្នឹងទេ អឺនឹងកត្តារស់នៅគេហៅថា lifestyle factor បាទកត្តារស់នៅកត្តារស់នៅនេះក៏ជាបញ្ហាដែរកត្តារស់នៅយ៉ាងម៉េចអញ្ចឹងនិយាយថាការទទួលទានរបស់គាត់ការអនុវត្តគោលការណ៍សុខភាពរបស់គាត់អាចបានល្អអាចបានត្រឹមត្រូវបាទគាត់ជួនកាលគាត់ថត់ច្រើនខ្លាំងពេកក៏អញ្ចឹងណាគាត់ជួនកាលគាត់ទទួលទានខុសប្រក្រតីណាហ្នឹងក៏ប៉ះពាល់គេណា កតាអនាម័យណាកតាចំណីអាហារចូលចិត្តតរបស់ណាដែលវាមិនសូវល្អផ្នែកសុខភាពអីចឹងទៅណាអាហ្នឹងក៏ជាបញ្ហាដែរណាក៏ជាបញ្ហាចឹងហើយបានថានៅក្នុងចំណុចដែលរដូវមន្ទៀងនេះវាមានកតាចម្រុះច្រើនណាចម្រុះបញ្ចូលគ្នាណាជុងកាល់អាហាររបស់គាត់ហ្នឹងក៏ល្អរបៀបរបបអាហាររបៀបរបបរសនៅអនាម័យត្រឹមត្រូវអីសពបែបយ៉ាងណាប៉ុន្តែណូអាកតាស្រែណូឃើញនេះនេះអាចជាបញ្ហាចោតឃើញណា មិនចេះអាការរដូវមន្តាននោះមានរឿងច្រើនអញ្ចឹងណាចំណុចទី2រដូវមន្តានហ្នឹងក៏អាចបណ្ដាលមកពីការប្រើថ្នាំនៃការពៀរកម្អុយមានផ្ទៃពោះផងដែរហើយនេះអាចមកពីអាហ្នឹងក៏អាចថាបានដែរព្រោះអាថ្នាំហ្នឹងគឺការណាប្រើទៅវាធ្វើឲ្យមានការប្រែប្រួលអរម៉ូនហើយណាមានការប្រែប្រួលអរម៉ូនដូច្នេះក៏អាចនឹងធ្វើឲ្យប៉ះពាល់ទៅដល់រដូវហ្នឹងដែលធ្វើមន្តានតនេះចំណុចទី2ចំណុចទី3អាចនឹងមានសាច់ដុះនៅក្នុងស្បូន ណាឬក៏អាចនឹងមានពពុះសាច់ពូលីបអាចមួយជាជាសាច់ហ្វីប ्रो បាទហ្វីប្រូស៊ីសណានៅក្នុងស្បូនអាចអាចត្រីនហ្វីប្រូស៊ីសអាចនឹងមានសាច់ដុសក្នុងស្បូនហ្នឹងឬក៏សាច់ពូលីបនៅក្នុងស្បូនយល់ទេកាលណាមានសាច់ដុសហ្នឹងក៏ប៉ះពាល់ដែរណាប៉ះពាល់ទៅដល់ការជំរុះជាលេខាដែលយើងហៅថាធ្វើឲ្យមានរដូវហ្នឹងណា បាទអានឹងអាចអាចមកពីកតាហ្នឹងអាចមកពីកតាមួយទៀតគឺសាច់ដុសក្រៅស្បូនណែក៏ធ្វើឲ្យប៉ះពាល់ទៀតអាសាច់ដុសក្រៅស្បូននៅក្រៅតួស្បូនណាសាច់វាដុសជាប់ស្បូនហ្នឹងពេលនៅផ្នែកក្រៅឲ្យមួយនៅក្នុងឃើញណែអាចមានការរលាកស្បូនអាចមានការរលាកឃើញណែអានឹងក៏ធ្វើឲ្យមានការរដូវមិនទៀងដែរណារលាកស្បូនណាអាចមានពាក្យប៉ុននឹងសាច់ដុសបាទដៃស្បូនណែនេះដុសក្នុងស្បូននេះទៀតអាពូលីបអ អាចសាច់ដុសណាអាចសាច់ដុសដោយផ្កាអញ្ចឹងណានៅដងដៃស្បូនហ្នឹងអាហ្នឹងក៏ប៉ះពាល់ទៅដល់ការមានរដូវដែរឬក៏អាចមានជំងឺដៃស្បូនឈប់ធ្វើការមុនអាយុដៃស្បូនឈប់ធ្វើការមុនអាយុហ្នឹងចង់និយាយថាម៉េចចង់និយាយថាស្ត្រីជាទូទៅកាលណាវ័យចាស់ទៅឧទាហរណ៍ថាលើជាទូទៅអាយុចាប់ពី40ឡើងស្ត្រីចាប់ដើមចាប់ដើមដៃស្បូនហ្នឹងលែងចូលធ្វើការហើយ បាទមិនមិនដូចក្មេងទេចាប់ដើមលេងសើធូរកាហើយគេណាជួនកាលរហូតដល់45 50អីគឺលេងហើយលេងធូរកាហើយហ៎អ្នកក្លាគាត់ជួនកាលអាយុត្រឹម35ស្អែដៃស្បូននឹងលេងសើធូរកាគេណាដល់អញ្ចឹងយូរធូរហើយរដូវនឹងអត់ទៀងណាប៉ះពល់លកាមានរដូវហ៎គេណាអឺដល់ខែមុនវាស្អែមានធម្មតាដល់ខែនេះស្អែទៅទៅឆ្ងាយណាទៀងពេលវេលាកាន់តែឆ្ងាយទៅណាដោយសារដៃស្បូនលេងធូរកាមុន ណាលេងគឺคําមុនមុនកាលកំណត់ណាមុនកាលកំណត់ណាគេហៅថា premature ណា premature មុនកាលកំណត់អរអញ្ចឹងរឿងការដែលអឺតេកតងទៅនឹងរដូវមន្ទៀងនេះវាវាមានរឿងច្រើនដែលយើងត្រូវយល់ដែលរឿងរឿងច្រើនរឿងស្មុកស្មាញច្រើនណាជុងកៅវាទាស់ពីនេះជុងកៅវាទាស់ពីនោះអ្ហេអញ្ចឹងរឿងទាំងប្រមាណនេះដែលខ្ញុំលើកឡើងហ្នឹងដើម្បីឲ្យបងប្អូនបងប្អូនបានជ្រាបហើយជាពិសេសហ្នឹងគឺ អឺអ្នកដែលគាត់មានបញ្ហាហ្នឹងគឺយល់ដល់ខ្លួនឯងអាចយល់ដល់ខ្លួនឯងស្ថានភាពសុខភាពរបស់គាត់ដែលគាត់ដឹងដល់ខ្លួនឯងណាគ្រាន់តែថាតាមការសុខភាពដែលតាមការសិក្សាស្រាវជ្រាវគេហ្នឹងថាអាចបណ្ដាលមកពី Catastress អាចបណ្ដាលមកពីកត្តារស់នៅគេហៅថា Lifestyle សាអកល័យហៅថា Lifestyle Factor កត្តា Lifestyle ហ្នឹងដូចខ្ញុំនិយាយអញ្ចឹងយើងក៏គាត់ទទួលទានគិតថាទទួលទានខុសរបៀបអាហ្នឹងចង់និយាយជាសាសន៍សាមញ្ញតែអញ្ចឹងណា អោកការប្រើប្រាស់ថ្នាំដើម្បីការពារកជួនកាលវាមានអាជំងឺអញ្ចឹងណាដែលយើងអាចដឹងខ្លួនណាមានអាជំងឺសាច់ដុះនៅគេហៅ fibro មានអាជំងឺសាច់ដុះគេហៅ polyp នៅស្បូនហ្នឹង polyp ដោយផ្កាអញ្ចឹងដូចដោយផ្កាកាកាឯងហ្នឹងអាផ្កាវាមិនតាន់រីកណាវានៅដុំដុំណាអាផ្កាអញ្ចឹងណាអា polyp បែហ្នឹងបាទសាច់ដុះនៅក្នុងក្រៅស្បូនណាជួនកាលវារលាក ស្បូននឹងឯងណារលាកស្បូនផ្នែកខាងទួស្បូនខាងលើលើហ្នឹងជួនកាលវាតេកតងនឹងអឺសាច់ដុះនៅដៃស្បូនពូលីបនៅដៃស្បូនធ្វើឲ្យដៃស្បូននឹងលែងធ្វើការល្អឃើញទេបាទជួនកាលតេកតងទៅនឹងមានអະជំងឺអឺដៃស្បូនឈប់ធ្វើការមុនយុគណាវាអាចមានរឿងច្រើនអ៊ីចឹងណាហើយក៏អាចមានកតាច្រើនផ្សេងទៀតដែរគ្រាន់តែកតាជាទូទៅដែលតាមការសិក្សាស្រាវជ្រាវគេរកឃើញប្រមាណ5 6 7កតាហ្នឹងឃើញទេ អញ្ចឹងយើងយើងមើលមើលថាតើកតាមួយណាដែលយើងត្រូវប្រឆំឃើញទេតើតង stress តើតងអីយើងអាចមើលខាងក្រៅដឹងបើណាកតាខាងក្នុងបបាក់មើលណាបាទកតាខាងក្នុងមិនងាយមើលទេនេះតើ echo តើអី swab បែបយ៉ាងណាហើយក៏មានបញ្ហាស្មុកស្មាញ់ច្រើនទៀតអញ្ចឹងបានថារឿងការដោះស្រាយបញ្ហាសុខភាពនេះមិនមែនចេះតែអឺស្រួលទេអាចតែរឿងលំបាកណា អញ្ចឹងហើយបានបងបងប្អូនគួរតែមានការយល់ណាអឺឥឡូវយើងយើងយល់ណែឃើញចឹងហ่ะកាតាスト្រេសកាតាប្រើថ្នាំណែឃើញណាអឺនេះពូលីបហ៎ពូលីបណែຢ່າឲ្យយើងយើងអាចមើលដឹងហីណាពូលីបចឹងហ่ะបាទណែសាច់ដុសហ្នឹងហ៎នេះសាច់ដុសក្រៅស្បូនឃើញណែបាទអូនេះរលាករលាកមានជំងឺរលាកនេះតកតងទៅនឹងអឺពូលីបនៅនឹងអូវ៉ារីក្នុងដៃស្បូនឃើញណែ អញ្ចឹងកតាស្ត្រីបើកតាមានជំងឺស្ត្រីភាកច្រើនហ្នឹងតែធ្វើឲ្យរដូវមិនទៀងទាត់ហើយជំងឺហ្នឹងច្រើនដោយបានលើកឡើងអញ្ចឹងច្រើនជាសាច់ដោះច្រើនជាលាកឃើញណាបូករួមកតា Stress កតាផ្សេងផ្សេងទៀតទៅធ្វើឲ្យកើតមានរដូវមិនទៀងណាបាទអញ្ចឹងការមានរដូវមិនទៀងហ្នឹងវាបង្កប់នៅមូលហេតុជាច្រើនយ៉ាងហ្នឹងឯងណាដែលយើងត្រូវតែស្វែងរកនៅមូលហេតុហ្នឹងណាឥឡូវសួរថាចុះដោះស្រាយរបៀបម៉េចបើវាច្រើនអញ្ចឹងមិនទៅដោះស្រាយរបៀបម៉េច ការដោះស្រ াই ជាទូទៅមានការលំបាកដែរបាទសម្រាប់ផ្នែកភាសាខ្មែរសាស្ត្រពេទ្យពីព្រោះទៅរកឃើញមូលហេតុពិតប្រកបហើយមូលហេតុខ្លះវាបាក់រអីវាមិនសូររទេណាណាអញ្ចឹងហើយបានថាការដោះស្រ াই ពេលខ្លះមានការលំបាកប៉ុន្តែបើសិនយើងយល់ហើយយើងយើងយើងផ្ដោតទៅរកការដោះស្រ াই បែបជារួមអានឹងអានឹងអត់អត់ប្រហាក់វិញ ណ៎អត់របរវិញណ៎ប៉ណ្ណេះយ៉ាងណាក៏ដោយក៏យើងត្រូវសិក្សាហើយស៊ីចម្រៅទៅលើបញ្ហាហ្នឹងដែរណាមានន័យថាត្រូវធ្វើរូបវិនិច្ឆ័យឲ្យបានលម្អរដល់ដែរថាតើវាមូលហេតុយ៉ាងណាយ៉ាងណាអញ្ចឹងទៅឃើញទេឥឡូវខ្ញុំបង្ហាញនៅរបៀបដោះស្រាយរបៀបដោះស្រាយណ៎របៀបព្យាបាលរដូវមន្តទៀងទាត់ដោយសារមូលហេតុច្រើនដូច្នេះការព្យាបាលណ៎ត្រូវធ្វើឡើងជាលក្ខណៈរួមឃើញទេបាទอาการដោះស្រាយជំងឺបែបអញ្ចឹងអញ្ចឹងអាហ្នឹងគឺទីមទីធ្វើឡើងជាលក្ខណៈរួម បានបានហើយឲ្យតើតើលក្ខណៈរួមងយ៉ាងម៉េចពាក្យថាលក្ខណៈរួមលក្ខណៈរួមខ្ញុំចង់និយាយថាអញ្ចឹងអាមួយលក្ខណៈមិនរួមចង់និយាយថាយើង specific ទៅលើបញ្ហាមួយមួយបានន័យថាបដោតទៅលើបញ្ហាមួយមួយអូមមកឥឡូវជំងឺបញ្ហាហ្នឹងអញ្ចឹងយកបដោតទៅលើអាហ្នឹងបញ្ហានេះយើងបដោតទៅលើនេះបញ្ហានោះយើងបដោតទៅលើនោះអាហ្នឹងគេហៅលក្ខណៈមិនរួមបានន័យថា specific ណាទៅបដោតចំចំចំណុចមួយមួយ ដល់ពេលជំងឺខ្លះវេរ៉ូអត់ឃើញទៅមូលហេតុណាប៉ុន្តែផលវាកើតតែបញ្ហាវាកើតតែប៉ុន្តែហិតផលវេរ៉ូមិនឃើញវាមិនច្បាស់ដូច្នេះមានការលំបាកណាប៉ុន្តែនៅក្នុងចំណុចអស់នេះណាទាល់តែយើងប្រើវិធីសាស្ត្រមួយគឺដោះស្រាយបែបគេហៅថាជុះជុលលក្ខណៈរួមទៅមកកែប្រែលក្ខណៈរួមណា កាយប្រែលក្ខណៈរូបដូចខ្ញុំនិយាយអញ្ចឹងថាដោះឲ្យទាំងព្រមទៅទាំងអស់ទោះបីថាវាមកមូលហេតុអីក៏ដោយបាទមូលហេតុអីក៏ដោយយើងដោះទៅទាំងអស់តែមកណាឧទាហរណ៍ថាឥឡូវអឺយើងដឹងហ่ะយើងយើងដឹងហ่ะអាផ្នែកសុខភាពអញ្ចឹងរដូវអាចមិនទៀងទាត់ដោយសារអីដោយសារសាច់ដោះខាងក្នុងស្បូនណាអាចមានការរលាកស្បូនអាចមានការអឺសាច់ដោះនៅ នៅនឹងដៃស្បូនអាចមានការដៃស្បូនធ្វើការឈប់ធ្វើការមុនកាលកំណត់គេណាអានឹងចឹងគេណាអាចមានការរលាកផ្នែកខាងតួខាងលើនេះស្បូនគេណាអាចមានការសាច់ដុសនៅខាងក្រៅស្បូនគេណាអាចនឹងមានបញ្ហាផ្នែករុកស្ត្រីគេណាអឺអានឹងចឹងអញ្ចឹងអញ្ចឹងសួរថាឈប់បបជ្រើនអញ្ចឹងមិនដឹងមួយណាហើយដោះធ្វើមិនទៅជ្រើនអញ្ចឹង អឺដឹកខ្ញុំនិយាយថាដោះជារួមអាហ្នឹងបានមានន័យថាត្រូវផ្សំផលិតផលទូបីថាវាមកពីមូលហេតុអីគឺទៅឲ្យទាំងអស់ជាឲ្យទាំងអស់ណែជាតាំងអាសាច់ដោះជាទាំងអាអ្វីៗដែលវាប៉ះពាល់តាំងពីអលាកតាំងពីរុកស្ត្រីតាំងពីស្អីហ្នឹងដោះទៅទៅតាមប្រោមតាមហ្នឹងអាហ្នឹងបានតែរួចបើយើងចាំតទៅ specific មួយមួយ អត់ងាយទេអត so <AUX1> ់ងាយទេມັນងាយទៅទូលទ្ធផលទេពីព្រោះជំងឺវារឿងរាវស្មុគស្មាញនៅក្នុងហ្នឹងអញ្ចឹងការដោះស្រាយបញ្ហាស្មុគស្មាញច្រើនអញ្ចឹងទាល់តែប្រើប្រាស់នៅវិធីសាស្ត្រគឺដោះស្រាយជារួមតាមបាទតើតើដោះស្រាយជារួមហ្នឹងណាបាទបន្តទៅបានបើមិនអញ្ចឹងទៅរួយទេណាយើងអត់ចាំទៅរੋមួយមួយឲ្យឃើញជាក់ស្ដែងមិនដោះស្រាយអត់បានទេណា ហ yeah! wow. ើយជុងកាលវាតេតងនឹងការប្រែព្រួលអកមូនទៀតអាហ្នឹងក៏រឿងច្រើនទៀតដែលខ្ញុំមិនចាំបាច់ដាក់លំអិតពេកណាតេតងការឡាងចុះនៃអកមូនប្រែព្រួលអកមូនហើយអាប្រែព្រួលអកមូនវាតេតង stress នេះឃើញទេណាអញ្ចឹងយើងត្រូវស៊ើបអង្កេតណាសិក្សាស៊ើបអង្កេតទៅលើអា stress ហ្នឹងទៀតរបស់អ្នកជំងឺហ្នឹងទៀតតើបូលហេតយ៉ាងណាយ៉ាងណាណាប៉ុន្តែអាខ្ញុំនិយាយដោះស្រ័យជាលក្ខណៈរួមនេះដោះស្រ័យផ្នែករាងកាយអារឿងផ្នែកផ្លូវចិត្តអាហ្នឹងក៏ផ្នែក អ្នកជំងឺនឹងក៏ត្រូវតែកែប្រែដែរណាត្រូវកែប្រែដែរឃើញណាអញ្ចឹងការដោះស្រាយលក្ខណៈរួមនឹងបានទៅរួចណាបើមិនអញ្ចឹងទេទៅមិនរួចទេដូចគេកន្លងមកស្ត្រីគាត់ធੂੰងត្អែពីរឿងរាវនៃការមានរដូវមន្តទៀងនឹងហើយនឹងជំងឺស្ត្រីផ្សេងផ្សេងដែលដោះទៅនោះមិនចេញទៅនេះមិនចេញរលមុខរលហេតុរលផលមកឃើញឃើញណាអឺអាហ្នឹងឯងជាបញ្ហាអាហ្នឹងជាបញ្ហាណាហើយអឺដោះស្រាយចឹងចឹងមិនបានតើដោះស្រាយរួមទៅបង យើងចង់និយាយថាអញ្ចេះឥឡូវខ្ញុំព ريب ធៀបមួយទៀតដើម្បីយល់អឺខ្ញុំខ្ញុំចង់និយាយអញ្ចេះព ريب ធៀបឲ្យយល់បន្តិចឧទាហរណ៍ថាឥឡូវកំភ្លើងនៅសម័យបច្ចុប្បន្នគេធ្វើយើងធម្មតាកំភ្លើងកណ្ងតែមួយបាញ់ទៅចេញតែមួយគ្រាប់គេនេះឧទាហរណ៍អញ្ចឹងណាបាទអឺដល់កំភ្លើងសម័យឥឡូវគេមិនមែនធ្វើតែមួយគ្រាប់ទេណាអាកំភ្លើងរវីឲ្យកំភ្លើងយន្តកណ្ងតែមួយទៅតែប៉ុណ្ណឹងចេញគ្រាប់នឹងប្រមាណ បាទបាទអឺក្នុងក្នុងកណ្ងធំមួយហ្នឹងអាកណ្ងតូចតូចហ្នឹងចង់ចង់100 100រុនកណ្ងឃើញហ្នឹងហើយក្របចេញដល់100អញ្ចឹងគេចង់និយាយថាប្រើអាហ្នឹងបាញ់ទៅគោលដៅណាក៏អត់ចេះខុសដែរអាហ្នឹងចង់ពយលអញ្ចឹងណាគោលដៅណាវាអត់ខុសដែរបាទចង់ចង់ បកគ្របមួយខោគ្របមួយត្រូវខោមួយខោគ្របមួយត្រូវអានឹងចង់ចង់ពយលអញ្ចឹងបើយើងប្រើកណុងតែមួយអានេះទីហោនេះទីហោពយលដើម្បីប្រៀបធៀបឲ្យដឹងនៅប្រើកណុងតែមួយតើខោខោខោអាចមានអីទៀតទេហើយបើកណុងច្រើនខោមួយគ្រាប់នៅមួយគ្រាប់ខុំគ្រាប់នៅមួយគ្រាប់100នោះបាញ់ទៅចេញឲ្យគ្រាប់100នោះរឿងអីដែលខោអ្ហេអត់ខោទេណាគេនេះអានឹងអញ្ចឹងខ្ញុំចង់អានឹងខ្ញុំចង់និយាយថាពយលរបៀបដោះស្រាយជារួមអញ្ចឹង ណ៎អញ្ចឹងហើយបាននៅក្នុងគោលការណ៍ពពួនផ្នែកស្រ្តីនេះដើម្បីឲ្យជោគជ័យពីព្រោះធម្មតាជាទូទៅអ្នកជំងឺគាត់ចង់ជាគាត់ចង់ទទួលលទ្ធផលដូច្នេះដើម្បីឲ្យទទួលលទ្ធផលទាល់តែដោះស្រាយបែបហ្នឹងអាហ្នឹងបានបើមិនដោះស្រាយផ្លូវបែបលក្ខណៈជារួមទេទៅអាចរួយទេ ហើយម្យ៉ាងរាងកាយរបស់យើងត្រូវអញ្ចឹងជួនកាលវាតោះមកពីរាងកាយហ្នឹងដើរមិនត្រឹមត្រូវអោកមួនវាឡើងចុះខ្លាំងពេកវាមានតាំងពីដោះសាច់ហေါងវាមានតាំងពីរលាកហေါងវាមានតាំងពីជំងឺស្ត្រីហေါងឃើញណាវាមានកតាច្រើនជ្រុះដែលនាំឲ្យកើតជំងឺមួយនឹងឯងដូច្នេះចង់ចង់ចង់បាញ់ជំងឺហ្នឹងសំឡាប់ជំងឺហ្នឹងមួយចោលតោះដោះឲ្យទាំងអស់អត់មានដោះមួយមួយទេ អត់មានថ្ងៃនេះដោះនេះថ្ងៃនោះទៅដោះនោះទេអត់ទេគឺដោះហ្អាយទាំងប្រមតែបងទាំងប្រមតែបងទាំងអស់តែបងបើអត់មានឲ្យសល់អាហ្នឹងបានទៅរួចណាអញ្ចឹងរបៀបដោះស្រ័យជាងឺបែបអញ្ចឹងអញ្ចឹងហើយមិនមែនតារដូវមន្តៀងទេណាមិនមែនតារដូវមន្តៀងមានជាងឺប្រភេទច្រៅណាដែលចឹងចិនដែលយើងត្រូវដោះស្រ័យជារួមនឹងឯងណាអញ្ចឹងនេះខ្ញុំចង់ពន្យល់ឲ្យបងបងប្អូនៗដែលបានទស្សនានឹងយល់បាទហើយក្នុងការដោះស្រ័យជារួមនេះសួរថាតើត្រូវធ្វើអីខ្លះ បាទផលិតផលអានឹងទីមទៀកការប្រើប្រាស់ផលិតផលជារួមណាអត់អាចមុមុកអីយកទៅដោះស្រាយទៅរំលួយទេទៅរួយទេព្រោះបញ្ហាសុខភាពវាមានកថាច្រើនយ៉ាងអញ្ចឹងការប្រើខាងក្រុមហ៊ុន EBC បាទយើងប្រើប្រាស់ណាដោយផលិតផល Spirulina Maca អានឹងមួយត្រូវប្រើផលិតផលទី2គឺទឹក Chlorophyll ផលិតផលទី3 Easter C ផលិតផលទី4 ICSI ផលិតផលទី5อาจ Oxygen ឃើញទេ ហើយបើដោះស្រ័យទាំង5មុខហ្នឹងទាំង5មុខហ្នឹងបាទអូអាហ្នឹងអត់ខុសទេអត់ខុសហ៎វាចង់ថាឥឡូវដោយសារអីកណ្ដុយចង់ដោយសារវាប្រែព្រួលដោយសារអមូនចង់ដោយសារវាប្រែព្រួលដោយសារអាសាច់ដោះអាសាច់ដោះក៏ប្រើហ្នឹងដូចគ្នាជាសាច់ដោះទៅជាអាពូលីបជាអីទៅអាហ្វីប្រូហ្នឹងវារួញវារួមមកវិញអាហ្នឹងវាទៅដំណើរការអមូនធម្មតាវិញហើយឃើញទេអាហ្នឹងអាហ្នឹងចង់ពយល់បងប្អូនឲ្យបានជ្រាបអញ្ចឹងអាចទៅប្រើប្រាស់អា ஸ்ப ីរ៉ូលីណាម៉ាកា ah istacy na istacy ឃើញណាអ្វីដែលយើងត្រូវប្រើអា istacy មាន brand ប្រភេទនេះប្រភេទនេះឃើញណាបាទអានេះជារួមហើយយើងអត់មានប្រើទាំងឥឡូវចុះប្រើតើមុខនេះបានទេថាបានក៏ប៉ុន្តែជំងឺវាមានហេតុផលច្រើនយ៉ាងដូចខ្ញុំបានលើកឡើងចឹងចឹងតើដោះជារួមនឹងបានជ័យជំនះបាទហើយបើសិនដោះអត់ជ័យរួមទេអត់ជ័យជំនះទេណានេះទឹក chlorovial ត្រូវប្រើចាំបាច់ត្រូវប្រើអានឹងខានបានទេឃើញទេ ដើម្បីកែដើម្បីព្រោះត្រូវលាងសម្អាតជាតិពុលត្រូវអីសុប៣យ៉ាងអុកស៊ីហ្សែនទៅប្រើហ្នឹងចាំបាច់ត្រូវប្រើហើយការប្រើប្រាស់អុកស៊ីហ្សែនដើម្បីអីដើម្បីព្រោះរាងកាយវាត្រូវការអុកស៊ីហ្សែនដូចបីតើពពួកមានរោគប៉ាតរីក៏ត្រូវការអុកស៊ីហ្សែនដើម្បីសំឡាប់វាដែរហ៎តកតុងទៅនឹងការដុសសាច់ផ្សេងផ្សេងហ្នឹងវាមកពីការកោសសិការលូតលាស់ខុសប្រកបដៃអាកោសសិការលូតលាស់ខុសប្រកបដៃហ្នឹងក៏ត្រូវការអុកស៊ីហ្សែនដែរឃើញទេពួក ម <laughs> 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 <cười 000> ូលហេតុដែលកោសកាលូតលាស់កົບរកដីដោយសារអីដោយសារកង្វះខាត់អុកស៊ីហ្សែនហ្នឹងអ្នកទទួលបានពានរង្វាន់ណូបែលគាត់ជាអ្នករកឃើញណាលោកវុជាបណ្ឌិតអូតូវ៉ាត់បឺកដែលជាអ្នកទទួលបានពានរង្វាន់ណូបែលមូលហេតុដែលនាំឲ្យកើតមានជំងឺមារិកនិងសាច់ដុសដោយសារជាលេខាកង្វះខាត់អុកស៊ីហ្សែនអញ្ចឹងយើងវាយអុកស៊ីហ្សែនចូលទៅឃើញណារឿងអីខុសហ ó តាក់តងទៅនឹងមួយទៀតយើងប្រើប្រាស់ផលិតផលពង្រឹងប្រព័ន្ធការពារទៀត អាចសិកឃើញណាអានេះប្រើដើម្បីជំនួយធ្វើម៉េចឲ្យឲ្យរាងកាយនឹងវាល្អឡើងវិញឲ្យខ្លាំងឡើងវិញឲ្យវាឆាប់ជាអញ្ចឹងគេត្រូវប្រើផលិតផលទាំងហ្នឹងបាទបើកាលណាយើងបានដោះស្រាយជារួមចេះអត់ភ័យទេទោះបីតែជំងឺនឹងបណ្ដាលមកពីអីក៏ដោយมันខ្វល់ថាវាបណ្ដាលមកពីរឿងអីទេវាទៅទាំងអស់សាច់ដោះក៏កហ្នឹងឃើញណាអាក្រៅស្បូនក៏ហ្នឹងអាលាកស្បូនក៏ហ្នឹងអាអកមូនប្រែប្រួលក៏ហ្នឹង មែនអត់តាក់តងពូលីបហ្នឹងគាត់ហ្នឹងហ្វីប្រូហ្នឹងក៏ប្រើហ្នឹងឃើញណាអញ្ចឹងវាវាទៅទាំងព្រមទៅទាំងព្រមដូចខ្ញុំនិយាយហ្មងអញ្ចឹងណាប្រៀបធៀបដើម្បីឲ្យបងបងប្អូនបានយល់អញ្ចឹងណាអញ្ចឹងការដោះស្រាយជារួមហ្នឹងវាអត់សូវខុសមិនងាយនឹងខុសទេបាទហើយមួយយ៉ាងទៀតលទ្ធផលដែលទទួលបានមិនតែរឿងផ្នែករដូវមិនទៀងនឹងទេជាតាំងពីអបិញ្ញាផ្នែក Facebook ហ្នឹងតទៅទៀតទោះបីថាឥឡូវមានជំងឺ អ alé ពាក់ព័ន្ធនឹងរោគស្ត្រីមានជំងឺរលាកស្បូនមានជំងឺស្អីផ្សេងផ្សេងប្រមាណទាំងអស់ហ្នឹងគឺត្រូវទាំងអស់ហើយរួមជាមួយនឹងបញ្ហាក្រៅពីផ្នែកខាងស្ត្រីនឹងទៀតក៏ត្រូវដែរឃើញទេវាល្អអញ្ចឹងអាការដោះស្រាយជារួមវាល្អអញ្ចឹងឯងណាហើយបើយើងមិនដោះស្រាយផ្លូវហ្នឹងគ្មានទេប្រាកដណាស់បាទអត់មានអញ្ចឹងហើយបាននៅក្នុងការផ្សព្វផ្សាយជាច្រើនដែលគេផ្សព្វផ្សាយតាមអនឡាញ online ទៅម្រួយទេទៅម្រួយទេផ្សាយមកមុខអីទៅព្យាបាលរាប់សពមុខទៅម្រួយទេរឿងច្រើនណាស់នៅក្នុងរឿងកាយដែលយើងមិនដឹងហើយយើងចេះតែនិយាយអត់បានទេណាដោយពីថ្ងៃមិញអតិធិជនយើងទៅហៅយកតើឲ្យនៅនៅឆ្ងាយហួសកោះកបីទៀតគាត់មានបញ្ហាសុខភាពអីគេប្រើមកមុខគេផ្សាយគេថាប្រើដំបូងរៀងគ្រាន់បើដល់យូរលែងលែងដឹងអីសោះលែងទៅរួយណាឥឡូវកាន់តែធ្ងន់ទៅធ្ងន់ទៅទៅតែហៅយកតើឲ្យមើលតាម YouTube ហ្នឹងឯងបាទអញ្ចឹងបងបងប្អូនប្អូនត្អោះណា ថ្ងៃនេះបរិធានបត់ថ្លៃទេប៉ុន្តែខ្ញុំបាទសម្រាប់ឲ្យវែងបន្តិចហើយជាពិសេសចង់ឲ្យយល់ផ្នែករឿងរ៉ាវរបស់ស្ត្រីផងដើម្បីឈានទៅរកការដោះស្រាយឲ្យបានត្រឹមត្រូវផងណាបងបងប្អូនលោកតាលាយព្រឹត្តទាំងអស់ណាដែលមានបំណងចង់ដោះស្រាយអីសូមអញ្ជើញទំនាក់ទំនងតាមផេកតាម YouTube ណាលេខទូរស័ព្ទនៅក្នុងក្នុងនឹងមានអស់តែទំនាក់ទំនងរបស់បសនត្រូវការផលិតផលផ្នែកណាមួយ ហើយចង់ដ kind of ោះស្រាយបញ្ហាសុខភាពណាស់មួយតួបីថាក្រៅពីរដូវមិនទៀងនឹងក៏ដោយបិ່ນរដូវមិនទៀងនឹងគឺផ្លូវហ្នឹងហើយដែលជាផ្លូវល្អបំផុតបាទអញ្ចឹងសូមអរគុណច្រើនសូមជំរាបលាជួបគ្នានៅពិធីនមបត្តិក្រោយក្រោយទៀតដែលខ្ញុំលើកបន្តបន្ទាប់តេកតងរឿងរ៉ាវរបស់ស្ត្រីបាទសូមអរគុណសូមជំរាបលាបាទ